អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនធម្មតាតារាចម្រៀងលោកនីរតនាស្ងាត់ស្ងាត់ទទួលបានកាដូយ៉ាងពិសេសពីភរិយាជាទីស្រឡាញ់ចាតើលោកបានទទួលកាដូអ្វីនោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាជឿជាក់ថាប្រិយមិត្តជាច្រើនបានជ្រាបស្គាល់ច្បាស់ហើយអតីតបេក្ខជននឹងជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី1លោកនីរតនាពិតជាទទួលបាននូវការគាំទ្រជាខ្លាំងពីសំណាក់មហាជនជាច្រើនដោយតារាចម្រៀងរូបនេះតែងតែឃើញមានបទថ្មីៗជាច្រើនបានចេញជាបន្តបន្ទាប់ជាហេតុធ្វើឲ្យតារាចម្រៀងរូបនេះទទួលបាននូវភាពលេចធ្លោដូចសពថ្ងៃនេះជាក់ស្ដែងជាមួយនឹងភាពជោគជ័យក្នុងវិស័យសិល្បៈនេះផងដែរលោកនីរតនាក៏បានរៀបអពាហ៍ពិពាហ៍ជាមួយកូនក្រមុំដ៏ស្រស់ស្អាតដែលមានភាពរុះរេរាក់ទាក់និងគួរឲ្យស្រឡាញ់ថែមទៀតដែលមានឈ្មោះថាហេងសុវណ្ណភណាដែលអ្នកទាំងពីរពិតជាគូស្នេហ៍ដ៏ស័ក្តិសមឥតខ្ចោះតែម្ដងដោយឡែកគេសង្កេតឃើញថាបន្ទាប់ពីរៀបការរួចអ្នកទាំងពីរបានមានដំណើរកំសាន្តជាច្រើននិងបានបង្ហាញពីភាពផ្អែមល្ហែមយ៉ាងស្អិតរមួននិងមានសុភមង្គលយ៉ាងខ្លាំងទៅកាន់មហាជនហើយអ្វីដែលកាន់តែពិសេសទៀតនោះភរិយារបស់លោកក៏កំពុងតែមានទំនួលទៀតផងដែលត្រៀមនឹងសម្រាលក្នុងពេលឆាប់ៗនេះហើយតួយ៉ាងកាលពីម្សិលមិញនេះដែរគឺជាថ្ងៃខួបកំណើតរបស់តារាចម្រៀងនីរតនាក្នុងនោះដែរភរិយាជាទីស្រឡាញ់របស់លោកអ្នកនាងហេងសុវណ្ណភណាក៏មានជាកាដូខ្សែដៃដាំពេញដោយមានឈ្មោះរូបលោកផ្ទាល់ជូនស្វាមីខ្លួនផងដែរជាមួយគ្នានេះដែរតារាចម្រៀងសម្លេងផ្អែមរូបនេះក៏មានជាពាក្យពេចន៍រៀបរាប់ទៅកាន់ភរិយាដែរថាថ្ងៃនេះជាថ្ងៃកំណើតរបស់ខ្ញុំប៉ុន្តែឆ្នាំនេះមិនបានធ្វើកម្មវិធីអ្វីនោះទេព្រោះជាប់រវល់ការងារដែលត្រូវបំពេញតែយ៉ាងណាក៏មិនភ្លេចអរគុណប្រពន្ធសម្លាញ់របស់ខ្ញុំដែលបានសប្រាយកាដូដ៏ពិសេសដល់បងជូនពរអូនហើយនឹងកូនសុខភាពល្អសំណាងល្អសម្រស់កាន់តែស្អាតនិងស្រឡាញ់បងឲ្យច្រើនច្រើនចាក្នុងថ្ងៃខួបកំណើតរបស់លោកនីរតនាភរិយាជាទីស្រឡាញ់របស់លោកបានជូនជាកាដូខ្សែដៃមួយខ្សែដែលបានដាក់ឈ្មោះលោកនីរតនានៅលើនោះថែមទៀតផងយើងឃើញថាគឺពិតជាស្រស់ស្អាតចា៎ហើយតេតតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា